VP.Start យើង welcome បងប្អូនទាំងអស់គ្នាមានពេលចង់ស្វែងយល់បន្ថែមតាក់ទងជាមួយនឹង solution តាក់ទងជាមួយនឹងជំនាញដែលចង់បំពេញហ្នឹងតើត្រូវធ្វើយ៉ាងម៉េចដើម្បីអាចឈានទៅដល់ជំនាញហ្នឹងបានអញ្ចឹងអ្វីខ្ញុំចង់ចែកម្លែកគឺបើទោះយើងនៅក្នុង field ផ្នែក hardware ក៏ដោយផ្នែក software ក៏ដោយផ្នែក network ក៏ដោយផ្នែកខាង server ក៏ដោយគឺយើងត្រូវតែរៀនកន្លែងដែលតែជាន់គ្នានឹងឲ្យបានជាយោបល់ដែលខ្ញុំចង់ឲ្យពួកយើងមានការរីកចម្រើនទៅលើអាផ្នែកហ្នឹងបានតតែយើងព្យាយាម open mind ខ្លួនយើងសិនរឿងមួយចំនួនដែលយើងធ្វើអត់ទាន់បានយើងគិត positive សិនអញ្ចឹងរឿងដែលយើងត្រូវធ្វើគឺគិត positive រកចំណុចមួយដែលអាចនឹងជាន់គ្នាបានអ្វីដែលយើងមកជួបគ្នាព្រឹកនេះខ្ញុំសង្ឃឹមថាយើងអាច bring gap រវាងវិស័យអប់រំហើយនិងនៅខាង professional ហ្នឹងឲ្យគៀកគ្នាក្រុមការងារត្រូវការធ្វើការចូលគ្នាច្រើនអញ្ចឹងការបើកចិត្តដើម្បីទទួលយក teamwork ការយល់ដឹងអំពីកិច្ចការងារជាច្រើនចូលគ្នាក្នុងវិស័យ engineer ពិតជាសំខាន់ They can only go so far. Yes, we can create better lights. Yes, we can create better solar panels and batteries on the side of businesses and stuff like that. With VP.Start solutions, we can go beyond that. Provide solutions for the grid and also provide solutions such as the smart switches and the smart lights and that. អញ្ចឹងខ្ញុំចង់ឲ្យបងប្អូនបដូររបៀបគិតនឹងវិញដោយសំណួរបងប្អូនសួរថាតើទៅធ្វើការប្រហែលឆ្នាំបានខ្លាយទៅជា CEO ណាដូចគ្នាទេអញ្ចឹងយើងកុំឆ្ងល់ថាត្រូវធ្វើការប្រហែលឆ្នាំដើម្បីខ្លាយជា CEO ធ្វើសិនការងារនឹងត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យខ្លាយទៅជា specialist មួយបានបើទោះបី professional នៅទីនេះក៏ដោយបើសិនជាគាត់អត់ត្រៀមខ្លួនអត់ស្រឡាញ់កិច្ចការងារនឹងទេអត់មានការទទួលខុសត្រូវខ្ពស់ទេទោះបីគាត់ចំណាយពេល100ឆ្នាំជាមួយ VP.Start ក៏អត់មានបានអីដែរអារឿងទៅមុខទៀតជួបបញ្ហាមិនចាំយើងគិតទៀតរឿងអាហ្នឹងគឺយើង fix បើតាមផ្លូវណា engineer ត្រូវគិតអញ្ចឹងបើតែកាលណាយើងគិតថាធ្វើយ៉ាងម៉េចបានសរសេរកូដឲ្យខ្លាយទៅជា specialist ទៅខ្លាយទៅជា developer មួយឆ្នាំអាចធ្វើកិច្ចការងារបានទាំងអស់ហ្នឹងកើតគឺទៅអត់រួចទេអត់មានមនុស្សបែបហ្នឹងទេបើយើងមិន immerse ខ្លួនឯងទៅរៀនទៅ ฝึกហាត់លើការងារហ្នឹងទេគឺខ្ញុំគិតថាវាមិនអាចកើតឡើងទេអ្វីដែលបងប្អូន expect ហ្នឹងអាហ្នឹងខ្ញុំចង់បកស្រាយកន្លែងហ្នឹងប្រហែលជាបងប្អូនមួយចំនួននៅគិតបែបហ្នឹងរៀនយ៉ាងម៉េចឲ្យជាប់ទៅឲ្យបានការងារឲ្យល្អមកគឺអត់មានទេអញ្ចឹង engineer ត្រូវគិតអាហ្នឹងបើយើង expect អ្វីដែលល្អហ្នឹងតើយើងទៅជប់យកមកយើងមិនអាចធ្វើទេណាវាមិនអាចកើតឡើងអញ្ចឹងទេអញ្ចឹងតើបងប្អូនសប្បាយជាមួយអ្វីដែលយើងធ្វើជាប្រចាំថ្ងៃសិនកុំ expect future ហ្នឹងខ្លាំងពេកYes, my question is, so what impressed you the most about our solution? So, as far as I have been working around and realizing that you guys focus on your name, VP.Start with Vision Power. So you guys really stick to the concept and create a vision for Cambodia. And you guys, I really like how you guys like doing smart cities, smart being, and like for example, like the simulator for home switch is very good idea because it saves a lot of electricity. And for me, I want to do something like similar, create new stuff, new inventory with my software skills, even though like just to make life easier. Like we are not lazy, but we want to make things easier and convenient for other people. Yeah, so that's the reason I want to join. I want to study IT. So it's similar to your vision. Yeah, sound interesting. Okay, yeah. Thank you so much for sharing. VP.Start, innovation through technology.